Okay, so group nâng chim rip sô rõ tệ chân của đồ chiêu môi môi đài bên dùng quam trơ nè chiêu bạc bền bùm khám của ông to phong đài ta. Okay, lần đi chiêu môi nâng mốt nè đài miên rồi hát nếp đạch ảnh thủy xâm lấy bạc chiêu ngôn kháng ở đây cứ cho stock tệ thái đài bốc mai bằng bộ đọc nên tăng rung chạm nè chiêu môi nâng một đài bạc bền bùm nè đài miên một đài chiêu môi thá sound town nè chiêu môi nâng cầm lăng vai chân cứ bì bôn phạm rồi vọt xin tè mặt đồ ná đại chỉ ba đại miền subwoofer là hầu từ đó buôn tất cả đâu nè chương số mẹ bốc mang bốn để quạt tôi nung chạm chương ban bảo hệ chỉ bộ phở chỉ hai sập đặt bị khné chương ai thu ca của mỏng ban nát số mẹ mẫu này cứ lụ đặt khăng mình ta đặt stock mà xa là cứ mình cả con rơ khăng ở lỡ khăng bốn ban nom cho stock mà đâu tiếp tay mà đâu tao ok ở lỡ những thu ca open box sân tay mà đâu chương đăng tha rục riêng sập bỏ nát chỉ mùi nâng một đơn sử thay một một mình phong đại tao ở lỡ thu ca đầm láng trên màu ấy chăng xem ra bọc màn bọn được quạt trong ban để khám phá ô bị chạm bông chăng nãy xem ra ban này cứ dương ai ra prachi lẽ cả nãy cầm thì thôm thôm ban mà em tay mà đong chìm mùi này cầm thì lang te nãy chụp liêng ấy năng khục là đến cứ ban mà em nãy chìm mùi này một phép phò chỉ lẽ cả nãy tha la như vậy anh chăng á nãy nè hai sập đặt cái này tớ lấy khăn ôn ban tớ là ngắn nãy chăng xem mẹ phụ ni cứ bọc màn bọn con nghe xua tơ lá non ca ở đặt cho bay mũi khné đẹp mệt vải than to ai nhảy nhảy trò nên nè quả dương tơ lá chỉ mùi nắng sập với máu còn đôi chi hai viên pi con hàng lớn nè nè tơ ni mình kẹt đây thầm thử nè tơ ôi ni chỉ mùi nắng ở sập với ăn khòm nè chỉ mùi con viên khẩn của sạp viên khóm viên nắng nè sạp viên buồn tật nát bọc bài bóng bốn hay ní cứ xét khưởng bao viên ní bông đã lươn năng mỏ nè tỏ ní cứ khưởng xét bao viên tay mà đón chỉ mùi nằm bọc hết microphone tay lê đôi sạc viên mà chọc tỏ lời dùm hai chờ rượt cập bộp chỉ mùi nằm xét bao viên mưa tay mà đón nè chiều mùi bật hết microphone nên cứ clip lấy mùi nè time tune bong chiều mùi nên có bộp nè xem đi cứ chia có bộp bao viết đại phục mang phone được quạt phở microphone hơi chấm và bạn giờ là tốt nè tốt này chắc có mới chờ lắm đây chờ lắm ấy rico tốt khỏe khai chốt nè và ấy mùi rico khai bắt tên nè tên này chắc anh sẽ chop cho chiều mùi nên không có bộp bia bàn nè chiều mùi nên có bộp ca bia bao viết nè nát kịp hàng khỏi nhưng mà có bán này nè xem đẹp phục mang phone được quạt trong đạn tỏ nên cứ khang phong ban tần lái chiều mùa một phép chỉ hai thằng lứa về nhé. Tạ chân ca tần lái bộ mai bông bông cứ nghe xuống tần lái tề nhé còn dương lại hai viên má nè dương lại trăm cái lẽ viên má cứ miên ở run bao viên đó dương lại chân màu nhé. Tạ đã châu hỏi hai xem đẹp ở hai thằng lơ tim mũi tiểu ti pí dương nạp mau cầm tiêm máu thằng lơ viêm mũi nắng ập ập chỗ kia mắt đôi kia đài nè tạ đi dương nạp mau tạ trong xem đẹp bộ ni sĩ tham ấy cứ nghe sủa phở mình tan xem đẹp bộ mai bộ để quạt trong ban chiều hết sẽ lấy in đồ ai đồ ấy nâng và chăm tha ồ sĩ một môn dương ai phở chỉ sai chỉ ấy chẳng anh em trong xem đẹp một đề sĩ tham ấy bị quan là phải mũi ni dương quan tại tạ láng với đại trong mau bán này nè dương quan tạ láng với đại trong mắt cứ ok tại mà đo nè xem đẹp bộ ni bọn đại chỉ mùi đang sạp viên khó máu đại hai tí mũi hai tí pì nè chỉ mùi đang một phải kỹ năng nè hai xem đẹp cái này vinh nãy bọc mai bông pháo này khang pháo bông mơ nắng cứ cái lạnh sẽ lạnh in đồ nặng ai đồ trong xem bọc mai pháo này quạt ha ở lỡ trong ban sẽ lạnh nồng hạ to này tha ở trong ban chia bông trong tập chỉ là cái này ở vùng khổ xa trong tình hình chắc bông khoản bật riêng thỏa mà đá màu trong viện lưu đo lỡ ấy mà ta bà sân chỉ bọc mai bông pháo này quạt trong ban sẽ lấy qua chia kháng bọc mai pháo bạc má cứ bị lưu ấy lưu khẳng lời tới đây chắc bà sân chỉ bông bông quạt trong tập mở mở bạc thỏa mà đá nè bật chẳng mau việc bà này nhé tại bà sân chỉ trong lực lắm bạo với màu nhé tạ ok nè cứ clip an ta mà đông nát bọc mai bấm ôn trên 12 nhé cứ update mà cứ mây sờ lang ta mà đông chìm muôn bọc hết thông nhé thông vẫn cứ thông VIP ta mà đông chìm muôn nâng tật nam lo lịch muối đại ca phê chìm riệp tật là hot đó cao sắp làm buồn phía rồi nè trong bọc mai bông bông thưa thật tất cả đào yên cả đó của mình tham hịch khỏe thông bay thông này tình nghĩa chu nát bụi ní cứ em mình tên
ហើយជាមួយនឹងកម្រាស់សាច់ធំវិញគឺក្រាស់ល្អលេខមួយដូចគ្នាណាកម្រាស់សាច់ធំវិញគឺកម្រាស់រហូតដល់18លីណាអញ្ចឹងពុកម៉ែបងប្អូនគាត់ចង់បើកសម្លេងនេះថាបត់រីមិចឬក៏កែកដងបើកមកកប់មូលមកកប់ប៉ណាក៏ដោយក៏សម្លេងវាមានបែកមានរ៉ែដែរជាមួយប្រភេទ sound town ហ្នឹងណាគឺទីក្រុងសម្លេងតែម្ដងបងដឹងស្រាប់ហើយណានេះគឺស្អាតខ្លាំងតែម្ដងនេះជាមួយនឹង model វាអីគឺបានដាប់ច្បាស់ច្បាស់នៅលើនឹងអត់មានឲ្យពុកម៉ែបងប្អូនគាត់ទិញទៅចំរបស់คล้ายๆណាមិនមែនរបស់ sin របស់ copy ទេណាអញ្ចឹងជាមួយនឹង brand boom ពុកម៉ែបងប្អូនស្រួលឆ្នាំឯងជាមួយនឹងការកំណត់សកលរបស់វាអីហ្នឹងណាពុកម៉ែបងប្អូនគ្រាន់តែមើលលើបាសហ្នឹងក៏គាត់ដឹងហើយកលេចមកខ្វាច់គឺដឹងតែម្ដងនេះគេដាក់ថា boom ពុកម៉ាក់ម៉ូតណាជាមួយនឹងអកដងណាឈុតហ្នឹងគេដាក់អកដងអញ្ចឹងទៅព្រោះថាសលេងវាប្រៀបធៀបមួយអកដងដូចគ្នាអញ្ចឹងណាហើយជាមួយហាយពីរកង់ខាងលើនេះគេដាក់ sound town ណាហាយទីមួយគេដាក់ sound ទី2គេដាក់ town ណាឈ្មោះវាអញ្ចឹងតែម្ដងហើយកន្លែងនេះលើសណាញ់គេដាក់ថា boom ណា boom តែម្ដង boom ដូចគ្នា boom ដូចគ្នាណាកន្លែងនេះគេដាក់តុងជារបស់វា Germany super bass ណាតោះ clip ខ្លាំងមែនតើតោះឥឡូវយើងស្ដាប់ជាមួយនឹងសលេងសិនណាកុំឲ្យថាខ្ញុំមកតន់និយាយពីលក្ខណៈពិសេសតោះឥឡូវយើងស្ដាប់ជាមួយនឹងសលេងតិចសិនចង់ដឹងថាសលេងបាសនេះសលេងងុំប្រព័ន្ធណាឆាយឬជួយហុញមកខ្រែកក្រោយតិចមើលផ្លិចយហុញមកក្រោយតោះអូខេពុកម៉ែបងប្អូនឥឡូវយើងធ្វើការស្ដាប់ជាមួយនឹងសលេង sound town តិចណាចង់ដឹងថាសលេងវាទាំងជះទាំងងុំប៉ុណ្ណាក៏មកថាអ្នកលក់ជះតែនិយាយជះតែប្រូឲ្យតលក់អីវ៉ាន់ដាច់អីអញ្ចឹងណាឥឡូវយើងធ្វើការស្ដាប់ជាមួយនឹងសលេងទាំងអស់គ្នាណាឥឡូវយើងធ្វើការកណ្ដឹកជាមួយ Bluetooth សិនប៊ូមឆន់មែនតោះឥឡូវយើងធ្វើការដាក់ជាមួយនឹងចម្រៀងសិនណាតោះយើងបើកជាមួយនឹងអេក្រុយវាជាមួយនឹងបាសរបស់វាមកណាបើកមកល្មើបានហើយបើកមកល្មើបើកយើងស្ដាប់មើមណាខ្ញុំហ៊ានបើកអស់ហេI'm not sure if you're going to be able to do that.
ូវនេះពុកម៉ែបងប្អូនបានស្ដាប់រួចហើយណាជាមួយនឹងសលេងអ្នកខាងប្អូនចាក់ម្ដងពីរបត់តែម្ដងបាញ់ភ្លេចបិទជក់ចិត្តពេកណាព្រោះរសាសលេងវានឹងគឺងុំល្អព្រោះខ្លាំងមែនតើណាហើយបើសិនជាពុកម៉ែបងប្អូនកុំឲ្យថាអត់ជឿអ្នកលក់ណាកុំឲ្យថាលក់ចេះតែនិយាយប្រម៉ូទឯវ៉ាន់ហ៊ុនណែនិយាយអញ្ចឹងណាអាចតែលក់ដាច់ចឹងពួកបងប្អូនអាចធ្វើការមកតេស្តសិលេងផ្ទាល់នៅហាងបងប្អូនបានសម្រាប់ទីតាំងហាងបងប្អូនណាមានទីតាំងនៅក្រៅស្ថានភាព President ផ្លូវ146ណាតេស្តលេខ101ពួកបងប្អូនអាចជិះមកតេស្តបានឬក៏ពួកម៉ែបងប្អូនណាដែលគាត់មានពេលអីចឹងណាខាងបងប្អូនក៏មានសេវាកម្មដឹកគឺដឹក25ហិកក្រុងបើសិនជាបងនឹងពេញក៏មកភ្លាមដឹកឲ្យភ្លាមប៉ុន្តែបើសិនជាបងតាមខេតខាងបងប្អូនដាក់តាមឡានឲ្យណាតោះអូខេឥឡូវដល់ពេលវេលាដែលខ្ញុំប្រាប់ពីលក្ខណៈពិសេសក៏ដូចជាចំណុចសំខាន់ចែកជូនពុកម៉ែបងប្អូនក្នុងការ live តែម្ដងព្រោះដោយសារបងប្អូនមួយចំនួនគាត់ប្រហែលគាត់ដឹងពីលក្ខណៈពិសេសប៉ុន្តែបងប្អូនមួយចំនួនទៀតគាត់នៅតែឆ្ងល់ហ៎គាត់ចង់ដឹងថាបាសនឹងសលេងហេតុអីក៏វាព្រោះវាលក្ខណៈពិសេសវាមិនខ្លះណាឥឡូវខ្ញុំសូមប្រាប់ក្នុងការ live តែម្ដងណាតោះអូខេអញ្ចឹងសម្រាប់បាសនេះគឺជាបាសរបស់ប្រទេសអាល្លឺម៉ង់ណាបាសដែលមានស្តង់ដារបាសដែលមានគុណភាពល្អប្រើមួយដងមួយណាជាមួយនឹង model series ថ្មីឈ្មោះថា Sound Town ដែលយើងហៅខ្មែរថាបកប្រែខ្មែរថាទីក្រុងសំឡេងអញ្ចឹងណាចាំបងនឹងស្រាប់ហើយណាតោះហើយសម្រាប់បាសនេះពុកម៉ែបងប្អូនចង់ប្រើជាលក្ខណៈ indoor ក៏បាន outdoor ក៏បានណាដូចខាងបងប្អូនបច្ចៈបងមុន live មិនចឹងទីខ្ញុំនឹងប្រវល់ឲ្យបងមើលម្ដងទៀតណាជាមួយនឹងប្រភេទ indoor outdoor ហ្នឹងណាតោះហើយជាមួយនឹងបាសនេះយើងមានជាមួយនឹងសាប់4ទឹកណាព្រោះជាសាប់4ទឹកណាសាប់បាសហ្នឹងសាប់4ទឹកណាដែលក្នុងហ្នឹងគឺរួមមានសូឡូ4គ្រាប់និងអេក្រួយ2គ្រាប់ណាពុកម៉ែបងប្អូនសាប់វា4ទឹកដែលហៅថាឧបលោណាអញ្ចឹងឧបលោ4ទឹកសូឡូ4អេក្រួយ2ណាជាមួយនឹងសំឡេងគឺបុកចេញមកគឺងុំណានរំដំព្រោះខ្លាំងមែនតើកុំឲ្យថាអ្នកលក់ចេះនិយាយបងស្ដាប់មិញគាត់ដឹងអីចេះស្ដាប់ក្នុងទូរស័ព្ទវាលឺប៉ុណ្ណឹងធំមកស្ដាប់ក្រៅទៀតដឹងតែស្ដាប់ហើយដឹងទៅដកចិត្តរួចតែម្ដងណាជាមួយប្រភេទសោនថោហ្នឹងណាតោះហើយសម្រាប់បាសនេះគឺជាបាសដែលមានបច្ចេកវិទ្យាថ្មីណាដែលយើងប្រើអង្គុយរហូតដល់50អំពែណាជាមួយនឹងអង្គុយវាគឺយើងប្រើរហូតដល់50អំពែគឺជាកម្ពូលអង្គុយដែលផលិតនៅក្នុងប្រទេសមិចស៊ីកូតែម្ដងណាអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ចង់បានប្រភេទជាបាសលក្ខណៈថាកាន់ថ្មបានយូរប្រើងាយអស់ថ្មណាគឺថាមានកម្មវិធីអញ្ចឹងយកទៅត្រូវហីគឺថាអត់ចង់បានប្រើថាបាក់ខ្លះប្រើបានប្រមាណហ្នឹងសម្រាប់តែអស់ថ្មណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនគាត់ចង់បានពួកកាន់ប្រើថ្មយូរយកពួកហ្នឹងហើយព្រោះសារពួកនេះយើងប្រើអង្គុយ50អំពែបងធំមែនតើណាអង្គុយវាគឺអង្គុយធំមែនតើ50អំពែហើយកាន់តែពិសេសទៀតអង្គុយផលិតនៅក្នុងប្រទេសមិចស៊ីកូទៀតអង្គុយថ្លៃតែម្ដងណាអង្គុយ original ថ្លៃរបស់វាតែម្ដងណាអញ្ចឹងភ្ជាប់ជាមួយនឹងបាសហ្នឹងដែលពុកម៉ែបងប្អូនគាត់ប្រើរយៈពេលយូរមកអត់ងាយអស់ថ្មណាតោះហើយកាន់តែពិសេសទៀតសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានប្រភេទជាបាសប្រើទៅធន់លក្ខណៈថាប្រើយូរមកងាយក្តៅងាយអីអញ្ចឹងណាហ្នឹងហើយអញ្ចឹងសម្រាប់ពួកហ្នឹងគឺត្រូវហើយណាព្រោះដោយសារបាសនេះគ្រឿងវាទំនើបតិចខ្ញុំឲ្យបងដឹងពីលក្ខណៈគ្រឿងទំនើបវាមិនថ្លៃមិនអីមិនខ្ញុំសូមប្រាប់បងក្នុងការ live អស់តែម្ដងព្រោះដោយសារបងគាត់ពីច្រើនគាត់សួរឡើងមកកណើហ្មងហើយណាឥឡូវខ្ញុំសូមប្រាប់តោះចឹងសម្រាប់បាសនេះគឺយើងបានភ្ជាប់ជាមួយនឹងដុំម៉ាស៊ីនការពារកម្ដៅដែលគេហៅមួយទៀតថាដុំជែកនៅក្នុងនឹងតែម្ដងណាចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់បើកមកគឺវាអាចវល់យ៉ាងហើយទៀតហើយបងឲ្យបងមើលនៅខាងក្រោយណាចឹងសម្រាប់ពួកនេះប្រើយូរមកប៉ុណ្ណាក៏ដោយងាយក្តៅអត់ងាយឆេះបាសណាហើយជាមួយនឹងកម្រិតនៃសំឡេងវិញណា power វាគេហៅថាវ៉ាត់វាណាអញ្ចឹងវ៉ាត់វាវាយចេញរហូតទៅដល់2500វ៉ាត់សិនណាសម្រាប់បាសហ្នឹងគឺកម្លាំងវាវាយចេញរហូតទៅដល់2500វ៉ាត់សិនដូចខាងបងប្អូនឯងបងមើលលើសវកកេះមុនឡាយមិនអញ្ចឹងអញ្ចឹងជាមួយនឹង brand boom ពុកម៉ែបងប្អូនមិនប្រមថាអូខ្លាច់យើទៅចំរបស់คล้ายๆឬរបស់ copy អីអញ្ចឹងមិនមែន original ទេណាខ្ញុំសូមបញ្ជាក់បន្តិចព្រោះឫសា brand boom មួយមួយណាគឺគេចម្រាញ់មែនតើអត់មានចិត្តតែផលិតធ្វើមកអស់ចិត្តទៅហួចពីដៃទេធានាជូនណាហើយជាមួយនឹង brand boom mode នេះគឺខាងបងប្អូននាំចូលដាច់មុខតែម្ដងណាគឺជា brand របស់ខាងក្រុមហ៊ុនបងផ្ទាល់ណាសូមធានាវ៉ាន់ជូនគឺជារបស់ប្រទេសអាល្លឺម៉ង់សុទ្ធសាធអត់មានរបស់ទេណាជាមានកម្លាំងកាយឆ្នៃទេហើយជាមួយកម្លាំងវត្តនេះពុកម៉ែបងប្អូនចង់ប្រើប្រមាណខែប្រមាណឆ្នាំអត់ងាយធ្លាក់សលេងឬក៏រ៉ែដែរណាគឺសលេងវានឹងងុំថេរដដែលព្រោះដោយសារគឺវាគឺបញ្ចូលមកគ្រឿងថ្លៃណាតោះអូខេត
ាស់ជាមួយនឹងប្រភេទម៉ាស់នេះគឺយើងភ្ជាប់ជាមួយនឹងហាយ2កង់ទៅខាងប្អូនបញ្ជាក់មិញអញ្ចឹងណាអញ្ចឹងហាយវា2កង់ខាងលើយើងក្រឡេកទៅមើលម្ដងតោះអញ្ចឹងហាយវានឹងគឺហាយ2កង់ណានេះហាយហាយ2កង់ណាទី1ទី2អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់ដំឡើងទៅប្រើប្រាស់ចង់ដាក់មួយកង់ក៏បានចង់ដាក់2កង់ក៏បានដែរណាបើសិនជាពុកម៉ែចង់ដាក់មួយកង់បានន័យថាសិលីវា indoor អញ្ចឹងទៅណាតែបើសិនជាបងបងគាត់ថាអូអត់ទេឥឡូវចង់ដំឡើង2កង់ហើយហ្មងកុំឲ្យខ្សិលលើកដាក់ចុះឡើងអីអញ្ចឹងណាបងបងគ្រាន់តែបិទសិលីខាងក្រោយវាក៏បានដែរណាចាំតិចខ្ញុំសុំយ៉ាយកាមេរ៉ាតិចសិនតោះអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ដែលថាអូវាច់ទេណាចង់ដំឡើងហើយកុំឲ្យដំឡើងច្រើនតង់ណាពុកម៉ែបងប្អូនគ្រាន់ដំឡើងហើយនេះចង់បានសលេងតិចយើងបិទចឹងមកចង់បានសលេងខ្លាំងចុចវាឡើងលើចឹងមកគឺវាអៅដូវឯងចាំសលេងវាគឺឆ្វាត់ជះខ្លាំងណាចាក់ក្រៅផ្ទះកម្មវិធីហ្នឹងចាក់ថាទីវាលអីចឹងណាអានេះសម្រាប់ចាក់ក្នុងផ្ទះយើងដាក់ងុំមកដាក់ indoor ហ្នឹងមកណាគឺវាក្លីបមែនតែនសម្រាប់ប្រភេទហ្នឹងណាតោះអូខេហើយផ្នែកខាងក្រោយវិញនេះសូមឲ្យមើលខាងក្រោយបន្តិចនេះអញ្ចឹងជាមួយខាងក្រោយវាវិញគេបានដាប់ជាមួយនឹងឈ្មោះវាជាមួយនឹងតែរបស់វាជាប់លើនឹងហើយនេះគឺកន្លែងយើងធ្វើជាមួយប្រភេទមៃក្រូហ្វូនហើយកន្លែងនេះវិញណាគឺកន្លែងអាគុយរបស់វាណានេះបងបងអាចមើលបានមិនមែនអ្នកលក់ចេះតែនិយាយណានេះគេដាក់ថានេះខ្ញុំអត់សិចចេះអង់គ្លេសទេគ្រាន់ថាអាចយល់បានខ្លះខ្លះណាចឹងសម្រាប់បងបងដែលគាត់ចេះអង់គ្លេសគាត់ដឹងហើយមើលកន្លែងហ្នឹងក៏គាត់ដឹងហើយអ្នកប្រើបាសអ្នកស្ទាត់ជំនាញដឹងកន្លែងហ្នឹងហើយមិនមែនថាអ្នកលក់ចេះតែនិយាយទេចេះតែកុហកឯណានេះគេដាក់12វ៉ុលជាមួយនឹងអាគុយ50អំពែណាមិចស៊ីកូបេតរីតែម្ដងណាពុកម៉ែបងប្អូននេះគឺក្លីបខ្លាំងល្អលេខ1តែនតែនណានេះមិចស៊ីកូបងដឹងស្រាប់អាគុយមិចស៊ីកូល្អមិនខ្លះអញ្ចឹងហើយពួកនេះទៀតណា50អំពែគឺអាគុយវាធំអញ្ចឹងកាន់ថ្មរបស់វាហ្នឹងគឺរយៈពេលកាន់ថ្ម24ម៉ោងណាពួកនេះកាន់ថ្មសាហាវហ៎ហើយពុកម៉ែបងប្អូនជើងឈឺកទៀតក៏ងាយយល់ថាអស់ថ្មដែរធានាជូនណាគឺគេបញ្ជាក់លើនឹងអស់លេងហីណាតោះហើយនេះក្លេមើលកង់បន្តិចពុកម៉ែបងប្អូនកង់វាមិនមែនមាន1មាន2ទេគឺមាន4ណាកង់ក្រងវាគឺត្រើជាមួយនឹងទងន់វារួចហីណាវាច់បារម្ភថាយកទៅដល់ខ្លាចតែស្រួយឬក៏ទប់ជាមួយនឹងកម្លាំងបាក់រួចហីណាព្រោះដោយសារពួកនេះគេធ្វើមកគឺប្រភេទជាកង់ដែលក្រាស់តាន់ល្អលេខ1ណាពុកម៉ែបងប្អូនចង់រុញអូសយកទៅណាទៅណីតាមចិត្តបានមកអែមអត់ងាយប្រេះបែកឬក៏លក្ខណៈថាបាក់កង់អីណាអត់មានទេពុកម៉ែបងប្អូននេះគេធ្វើមកគឺកង់ល្អណាយើងអាចកាច់បានអីបានទាំងអស់ណាលើនឹងមានម៉ាសេតតែម្ដងតោះអូខេតោះឥឡូវខ្ញុំប្រាប់អស់ហើយជាមួយប្រភេទសាច់ធុងអីហ្នឹងក៏ដូចជាណីសាប់កង់ក្រោមឥឡូវយើងក៏លេខទៅមើលជាមួយនឹងប្រភេទទាំងអំភ្លីបន្តិចណានេះនេះទាំងពីររបស់វាសម្រាប់ម៉ូតហ្នឹងគឺនៅខាងក្រោយបាទណាខាងក្រោយនៅលើសាប់ខាងក្រោមហ្នឹងណានេះជាមួយនឹង model របស់វាជាមួយនឹងកម្លាំងវ៉ាត់គេបញ្ជាក់លើនឹងច្បាស់ច្បាស់កុំឲ្យថាអ្នកលក់ចេះតែនិយាយអញ្ចឹងបងទិញបាទត្រូវពិនិត្យលើស្បកកាក៏ដូចជានៅលើសំបាសណាព្រោះឫសាឡើយគឺស្បកពុកម៉ែបងប្អូនណាជាមួយនឹង brand ណាស៊ីមួយចំនួនណានៅលើបាសស្រាប់តែដាក់1000វ៉ាត់ដល់ពេលជាក់ស្ដែងយកអីវ៉ាន់ចេញមកតែ500វ៉ាត់អញ្ចឹង4វ៉ាត់អស់500វ៉ាត់បាត់ហើយណាទិញទៅស្ដាយលុយបងប្អូនទាំងអស់គ្នាប្រយ័ត្នទិញចង់របស់អញ្ចឹងខ្ញុំគ្រាន់តែប្រាប់ឯណាអ្នកលក់គឺខ្ញុំយល់អារម្មណ៍អ្នកទិញណាធម្មតាចង់បានរបស់ល្អហើយប៉ុន្តែអ្នកលក់មួយចំនួនគឺលក្ខណៈថាឆ្លៀតឱកាសអញ្ចឹងបងប្អូនប្រយ័ត្នតិចកន្លែងហ្នឹងណាតោះអញ្ចឹងសម្រាប់កន្លែងនេះវិញគេដាក់ model ឈ្មោះវាថា Sound Town ជាមួយនឹងកម្លាំងវ៉ាត់គឺ2500វ៉ាត់ Technology ព្រម Germany តែម្ដងណាជាមួយនឹង Brand Boom ណានៅលើនឹងតែម្ដងណាតោះហើយសម្រាប់កន្លែងនេះពុកម៉ែបងប្អូនអាចមើលបានជាមួយនឹងមេដុំភ្លើងអាធំដែលវាទប់ភ្លើងក៏ដូចជាពេលដែលយើងដោតសាក់ថ្មហ្នឹងគឺវាអត់មានឲ្យឆេះបាសឆេះអីទេណាអានេះសំខាន់ណាពុកម៉ែបងប្អូនហើយជាមួយនឹងបាសប្រេងផ្សេងផ្សេងអត់មានឲ្យគេដែរមានដែរជាមួយប្រភេទមេដុំភ្លើងអាធំយ៉ាងចឹងណាពួកនេះវាការពារបានច្រើនណាហើយលក្ខណៈផ្សេងរបស់វាក៏ច្រើនដែរណាទី1ពុកម៉ែបងប្អូនប្រើយូរខែយូរឆ្នាំអត់ធ្លាក់សលេងទី2ពុកម៉ែបងប្អូនអាចប្រើបានយូរម៉ោងអត់មានក្តៅបាសអត់មានឆេះបាសណាទី3អាចធ្វើឲ្យសលេងបាសហ្នឹងវាយសលេងចេញមកទាំងងុំទាំងណែនទាំងជាទី4វាធ្វើឲ្យបាសហ្នឹងរយៈថាបើកមកលក្ខណៈថាអត់មានទេថាលក្ខណៈថាស្ដាប់មកវាចាក់តិចចាក់អីវាយរុំទៅវាស្ដាប់មកវាព្រោះដំចិត្តតែម្ដងណានេះសូមធានាជូនណាសម្រាប់ពួកហ្នឹងណាគឺធន់ល្អលេខ1តែម្ដងណាហើយទី5ទៀតវាមានច្រើនសំណត់ចាតែគ្រាន់តែខ្ញុំនិយាយមកគឺបូកស្របចូលគ្នាតែម្ដងណាជាមួយនឹងការច្រៀងជាមួយនឹងការស្ដាប់ចម្រៀងគឺវាច្រៀងមកបែបសង់តង់ក៏លួចតែម្ដងណាសម្រាប់ពួកហ្នឹងណាតោះអូខេនេះហើយកន្លែងនេះគឺសម្រាប់កន្លែងសាក់ថ្មហ្នឹងណាតោះ
ហើយសម្រាប់កន្លែងនេះវិញខ្ញុំសូមបញ្ជាក់បន្តិចអញ្ចឹងពុកម៉ែបងប្អូនគាត់ចូលចិត្តប្រើជាមួយនឹងភ្លើងឆៅក៏បានដែរទីហោថាអូឥឡូវនៅក្នុងផ្ទះហើយអត់ចង់ប្រើជាមួយនឹងអាគុយទេទុកអាគុយប្រើជាមួយនឹងក្រៅណាអញ្ចឹងពុកម៉ែបងប្អូនគ្រាន់តែបិទកុងតាក់សិនមកណាដោតដុយមកបើកុងតាក់មកយើងប្រើជាមួយនឹងអាគុយឆៅភ្លើងឆៅបានហើយណានេះគឺមានកុងតាក់ DC AC input ហ្នឹងណាអាសេហ្នឹងសម្រាប់ពុកម៉ែបងប្អូនដោតភ្លើងប្រើDC សម្រាប់ពុកម៉ែបងប្អូនប្រើប្រាស់ជាមួយនឹងអាគុយបាសហ្នឹងណាយើងអាចប្រើបានទាំងអស់ណាតោះអូខេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់សាក់ជាមួយនឹងអាគុយនេះអាចសាក់បានយើងប្រើអាគុយ 12V input 12V សាក់អាគុយឡានយើងអីហ្នឹងគេថាតំបន់ហ្នឹងអត់មានភ្លើងអគ្គិសនីអញ្ចឹងណាអាចសាក់អាគុយឡាននេះបានតោះកន្លែងនេះប្រើជាមួយនឹង memory flash USB ណាទីហោថាអូឥឡូវពុកម៉ែពូមីងមានអីគេ memory flash ហើយមានប័ណ្ណចម្រៀងហើយចង់ដោតមកណាបាច់ connect លើធួអីចឹងអាចប្រើបានណាដោតចូល plug មកគឺវាចេញចម្រៀងមក direct ឯងសំខាន់តែក្នុង memory flash មានចម្រៀងណាតោះអូខេអញ្ចឹងសម្រាប់កន្លែងនេះវិញណាបើសិនជាពុកម៉ែបងប្អូនជឿបោះនេះទៅដូចថាអូឥឡូវចង់តចូលជាមួយនឹងហាយផ្សេងណាឡានរើស្អើឡានរៃផ្សេងណាចង់លឺកាន់តែខ្លាំងទៀតនេះយើងអាចប្រើបានអូយោអ៊ីននិងអូយោអៅណាអ៊ីននេះសម្រាប់យកផ្សេងតចូលអៅនេះសម្រាប់យកអាហ្នឹងចេញទៅបោះផ្សេងណាគេហៅថាឡាញរ៉េហ្នឹងណានេះយើងអាចតបានណានៅកន្លែងហ្នឹងទាំងអស់ណាកន្លែងនេះគឺការកំងពេលយើងកំងចង់បត់ទៅមុខទៅក្រោយអីចឹងទៅណានៅលើហ្នឹងតោះហើយកន្លែងនេះការស្រេអញ្ចឹងសម្រាប់បោះនេះពុកម៉ែបងប្អូនយកទៅដោះវាច់ប្រាំថាអូពិបាកញេញញៃបាក់ស្រេទេណាអត់ដូចពួកបោះរៀបរៀបធំធំទេណាហើយបើប្រែផ្សេងវាអាចនឹងញ៉ៃញ៉ៃបន្តិចព្រោះឫសាលក្ខណៈថាវាមានបន្តិចបន្តិចបន្តិចអញ្ចឹងណាវាមិនអាចច្រើនគាត់ណាពួកនេះគេធ្វើមកគឺផ្ដុំចូលគ្នាអត់មានរាយប៉ាយទេគេធ្វើមកមូលជាមួយនឹងសិលីវាផ្ដុំចូលគ្នាតែម្ដងហើយការសិលីវាធ្វើឲ្យតិចឲ្យពុកម៉ែបងប្អូនងាយស្រួលយើងងាយស្រួលស្រាមណាជាមួយនឹងការសិលីគឺគេបញ្ជាក់លឿននឹងនេះវ៉ាលីននេះសម្រាប់ពុកម៉ែបងប្អូនចង់បានសិលីខ្លាំងតិចខ្សោយណាកន្លែង Medivon នេះគឺកន្លែងសិលីជាមួយនឹងគេបើកសលេងមកដូចជាកាត់ជ្រៀងមកបែបសង់តង់តែមួយកន្លែងចង់ឲ្យសលេងស្រួយកន្លែងនេះចង់ឲ្យសលេងបាសនឹងវាធ្ងន់ណាតោះអញ្ចឹងការជៀងក្រៅអូខេនេះពុកម៉ែបងប្អូនអាចមើលបាននេះជាមួយនឹងកន្លែង delay echo នេះគឺពុកម៉ែបងប្អូនចង់បានសលេងនិយាយថាភាពទឹករលកឲ្យបំពន់ចំនួនសលេងឲ្យចេញមករៀងអឿនរៀងលក្ខណៈជៀងទៅរៀងព្រោះណាកាន់តែព្រោះទឹកដមឬឡាញ់ហ្នឹងណា echo delay ហ្នឹងនេះកន្លែងសលេងស្រួយនេះសលេងធ្ងន់នេះសលេងមៃក្រូហ្វូនណាអញ្ចឹងសម្រាប់មៃក្រូហ្វូនពុកម៉ែបងប្អូនអាចដោតជាមួយមៃក្រូហ្វូនប្រើខ្សែទៀតក៏បានដូចគ្នាណាកន្លែងនេះប្រើជាមួយនឹងហ្គីតាសូឡូណាអាចប្រើបានស្រីស្រង់បានទាំងអស់ណាអញ្ចឹងការប្រើប្រាស់វាខ្ញុំប្រាប់អស់មានលក្ខអីណាពលិសាការប្រើប្រាស់ខ្ញុំបញ្ជាក់អញ្ចឹងគឺវាតិចងាយស្រួលយល់ងាយស្រួលស្រីអត់ចេះស្រីតែម្ដងគឺចំណាំដៃឯងណាពួកនេះគឺងាយស្រួលងាយស្រួលស្រីមែនតើណាអញ្ចឹងគឺមានតែប៉ុណ្្នឹងចឹងសម្រាប់ពុកម៉ែបងប្អូនគាត់ចាំបានអាចកំងបានហើយទៅណាព្រោះវិសាតម្លៃក៏ប្រម៉ូសិនទៅហៅដែរហើយប្រភេទไมโครโฟนខ្ញុំសូមបញ្ជាក់បន្តិចណាប្រភេទជាពួក sound ស្រីថ្មីនេះគឺ update ស្រីไมโครโฟนថ្មីដូចគ្នាណាជាមួយប្រភេទไมโครโฟนលំដាប់ VIP នេះជាមួយនឹងពណ៌ Rosego ច្រៀងពិរោះជាងមុនទ្វេដងណាការច្រៀងគឺពិរោះជាងមុនទ្វេដងតែម្ដងពុកម៉ែបងប្អូនអាចមកសាក់ជើងលេងសិនក៏បានដែរអត់កម្លាំងថានៅលក់ចេះតែប្រូចេះតែនិយាយណាអញ្ចឹងពុកម៉ែបងប្អូនមានពេលទំនេរអាចមកសាក់មកសាក់មកបត់គឺជក់ចិត្តចង់ដាក់មកបត់ទៀតព្រោះពួកនេះជើងទៅលក្ខណៈថាពុកម៉ែបងប្អូននៅគាត់ជើងក្នុង mixer ក៏ដូចគ្នាអញ្ចឹងណាទាំងស្រូបណាទាំងដូចថាលើកសំឡេងណាអត់មានកង់អត់មានរ៉ែទំនេរជូនណាពួកនេះគឺជើងចិត្តបាសអោបបាសក៏ដល់ក៏មានកង់មានរ៉ែដែរប្រភេទជា sound town ហ្នឹងណាប្រភេទ microphone វានឹងនេះពុកម៉ែបងប្អូនអាចមើលនឹងបានគេដាក់ថាប៊ូមណានេះពណ៌ Rosego ហើយអត់ងាយឆេះពណ៌ងាយហៅពណ៌ហើយណាសម្រាប់ពួកដឹងណាតោះទនីជូនហើយកាន់តែពិសេសទៀតដាក់កំលៀតឆ្ងាយពីមាត់3ទឹក5ទឹកក៏វានៅទៅស្រូបដែរចាប់បានឆ្ងាយមែនតែនណាពួកនឹងគឺកលីបលេខ1បងជិតជាងក្រៅខេយកពួកនឹងឲ្យឈៀងមកអែមអត់ប្រុសបងយកឲ្យខាងប្អូនវិញបងណាជាងអត់ប្រុសបងយកឲ្យខាងប្អូនវិញបងណាទនីវ៉ាន់ជូនពួកនេះតោះចង់ញោមជម្រាបជូនអស់ណាពុកម៉ែបងប្អូនសម្រាប់បងប្អូនណាឬក៏ពុកម៉ែបងប្អូនណាដែលគាត់ចង់បានប្រភេទជា sound town ប្រើជាសាបហើយដាច់ពីគ្នានេះអាចធ្វើការកំងបានណាចំពោះតម្លៃវិញគឺខាងបងប្អូនបើកប្រម៉ូសិនពិសេសណាចំនួនអតិជន20អ្នកដំបូងចង់រួមទាំងអស់គ្នាណាសម្រាប់បាសនេះគឺងាយស្រួលទេក្នុងការចល័តដាក់តាមខ្លួនដាក់តាមឡានអីហ្នឹងព្រោះឫសាយើងអាចតម្លើងឬក៏ដោះដូរបានអញ្ចឹងណាពេលពុកម៉ែបងប្អូនចង់ដោះគាត់ដកនេះទី1ទី2ដកនេះមកគឺមានកេះរបស់វាមានម៉ាសេតណា
ចឹងងាយស្រួលឯពុកម៉ែបងប្អូនហើយយកប្រកម្មវិធីគឺបានម្អែមឬក៏ពុកម៉ែបងប្អូនថាអូឥឡូវចង់ធ្វើជាដូចថាតាំងនៅផ្ទះអញ្ចឹងវាបានគ្រឿងសង្ហារឹមមួយឡើងស្អាតទំនើបតែម្ដងណានេះដាក់នៅកន្លែងទូកញ្ចក់យើងឬក៏ជាឡែកទទួលយើងមកដាក់ទាំងសងខាងក៏បានដែរទិញ2គូក៏បានដែរណាទិញមួយគូ2គូក៏បានដែរសម្រាប់ពុកម៉ែបងប្អូនគាត់ចង់ប្រើជាអាសាប្រើកម្មវិធីធំធំណាអាចប្រើទិញបានហើយតម្លៃវិញគឺប្រម៉ូសិនសង្ហាណាអញ្ចឹងសម្រាប់បងប្អូនគាត់ចង់បានតម្លៃធូរថ្លៃណាអាចធ្វើការ inbox ចូលក្នុងឆាតឥឡូវក៏បានដែរណាចំពោះបងបងដែលគាត់ធ្វើការតម្លាក់លេខឥឡូវក្នុងការ live ក៏ដូចជាធ្វើការតម្លាក់លេខក្នុង inbox ឥឡូវចំពោះសេវាកម្មដឹកជូនខាងប្អូន free 25ហិចក្រុងតែម្ដងណាមិនថាទៅដល់ទីណាតំបន់ណាគឺ free ដឹកទាំងអស់តែម្ដងណាតោះអូខេហើយសម្រាប់បងដែលគាត់ចង់មកតេស្តលេងផ្ទាល់ជាមួយនឹង sound town នេះអាចមកបានសម្រាប់ទីតាំងវិញណាឬក៏បងបងថាអូមិនធំតាចង់មកតេស្តម៉ូតហ្នឹងឯងណាចង់មើលបាសបន្ថែមទៀតនៅហាងណាអាចមកបានបងព្រោះសារអេវ៉ាន់គឺចូលស្តុកច្រើនមែនតើណាចឹងអាចមកបានសម្រាប់ទីតាំងវិញក្រោយស្ថាគារប្រេសីដង់ផ្លូវ146ផ្ទះលេខ101ណាចឹងពុកម៉ែបងប្អូនអាចធ្វើការអញ្ជើញមកតេស្តបានឬក៏ពុកម៉ែបងប្អូនអត់មានពេលមកដូចខាងបងប្អូនសម្រាប់ជួនដែរណែចឹងព្រោះសារខាងបងប្អូនក៏មានសេវាកម្មដឹកគឺដឹក25ហិចក្រុងនឹងពេញដឹកឲ្យភ្លាមនៅខេត្តដាក់តាមឡានណាបាទអូខេឥឡូវគឺមានតែប៉ុណ្្នឹងទេណាជាចុងក្រោយនេះគឺបងប្អូនសូមអរគុណមែនតែនណាចំពោះអតិជនមិនថាបងបងគាត់នៅតាមបណ្ដាខេត្តក៏ដូចជានៅភ្នំពេញឯងណាដែលគាត់ពេញនិយមគ្រប់គ្រងជាបានហាងបងប្អូនតើមិនថា brand JS ឬក៏ brand Boom ឯងគឺគាត់ពេញនិយមប្រើខ្លាំងមែនតែនព្រោះដោយសារភ្ញៀវមួយគឺគាត់មកដល់គាត់អាសាមែនតែនជាមួយនឹងសេវាកម្មជួសជុលឬក៏ service អីអញ្ចឹងណាទីហោថាគាត់ទិញច្រើនច្រើនយូរអីអញ្ចឹងឬក៏រាជកថាអត់មានអីចាំយូរទេណាជាមួយនឹងការធានាគឺគេធានាត្រឹមត្រូវទាំងអស់មានបានធានាទាំងអស់ណាអញ្ចឹងជាមួយនឹងការធានាខ្ញុំសូមបញ្ជាក់បន្តិចហាងប្អូនជាមួយនឹងការធានាសេវាកម្មជួសជុលគឺធានាជូនពុកម៉ែបងប្អូនរយៈពេល1ឆ្នាំពេញណាធានាជូនពុកម៉ែបងប្អូន1ឆ្នាំពេញតែម្ដងអញ្ចឹងពេលពុកម៉ែបងប្អូនប្រទៅណាទីហោថាប្រទៅ1ឆ្នាំឬក៏លើស1ឆ្នាំអីក៏ដោយណាយើងមកខាងប្អូនមកខាងប្អូននៅជើងមើលតាមនឹងណាប៉ុន្តែដាច់ខាតកុំយកជើងផ្សេងព្រោះឫសាប្រេននេះឬខាងប្អូនជម្រាបជូនអញ្ចឹងគឺជាប្រេនរបស់ខាងក្រុមហ៊ុនប្អូននាំចុះដាច់មុខណាតានីបានជូនតោះអូខេឥឡូវខ្ញុំសូមបិទឡាយហើយណាជាចុងក្រោយគឺប្អូនមានតាពីអរគុណទេសម្រាប់មុំមុននេះគាត់ធ្វើការគ្រប់គ្រងជាបាសប្រេនពុំវិហាប្អូនណាជូនពរពុកម៉ែបងប្អូនជួបតែសេចក្តីសុខរស់ស៊ីមានបានគ្រប់គ្រងគ្រួសារតែម្ដងអូខេអរគុណច្រើនមុំមុនឲ្យគាត់ចូលរួមទស្សនាក្នុងការឡាយប្អូនហើយបើសិនជាបងមានចង្អល់ឯមួយអាចធ្វើការអ៊ីនបុកចូលក្នុងឆាតឬក៏តាក់ទងជាមួយលេខសັບតក៏បានដែរដែលដាក់ខាងប្អូនដាក់លើ caption ណា